រដូវបុណ្យកឋិនទានបាទដែលបងប្អូនប្រជាពលរដ្ឋខ្មែរតែងតែប្រារព្ធនៅរៀងរាល់ចុងឆ្នាំនោះបាទឥឡូវនេះប្រជាពលរដ្ឋខ្មែរដែលរស់នៅសហរដ្ឋអាមេរិកក៏បានប្រារព្ធដូចបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាដែរសូមអញ្ជើញប្រិយមិត្តទាំងអស់ទស្សនាទិដ្ឋភាពទូទៅនៅក្នុងការដង្ហែអង្គកឋិននៅក្នុងវត្តព្រះពុទ្ធរង្សីក្នុងទីក្រុង Philadelphia សហរដ្ឋអាមេរិកដូចតទៅThank you.
Thank you.